បាទជម្រាបសួរមិត្តភក្តិអ្នកគាត់គ្នាថ្ងៃនេះចង់បង្ហាញពីរបៀបនៃការដំឡើងឆាត Facebook Messenger ឲ្យបាន2គឺពីមុនគឺមានតែFacebook ទេដែលអាចអនុញ្ញាតឲ្យយើងដំឡើងបាន2តែចំពោះ Messenger គឺมันអាចឲ្យយើងដំឡើង2បានទេឥឡូវខ្ញុំនឹងណែនាំនឹងពីរបៀបដំឡើងFacebook Messenger ឲ្យបានចំនួន2ដើម្បីលេង account ផ្សេងគ្នាដើម្បីបានកម្មវិធី Messenger 2នោះគឺយើងត្រូវតែរកនៅកម្មវិធីមួយនៅក្នុង Play Store កម្មវិធីនោះគឺមានឈ្មោះថា Parallel ចុចចូលមកនេះកម្មវិធីគឺមានឈ្មោះថា Parallel Spec ទីនៅខាងលើនេះគឺវាមានត្រង់ទ្រាយយ៉ាងនេះបាទនេះកម្មវិធីនេះគឺអាចបំលែងដូចនៅក្នុងរូបគឺ Facebook 2 Messenger 2បាទបាទតែកម្មវិធីនេះខ្ញុំបានដំឡើងវាហើយខ្ញុំមិនបាច់ដំឡើងវាទេឥឡូវយើងចូលមកបំលែងទាំងអស់គ្នាងាយងាយទេគឺគាត់តែចូលមកកម្មវិធីនឹងមកយើងចូលចឹងមកវាមានជាលក្ខណៈជា Facebook ចឹងបើយើងចង់បាន Facebook ឬជា chat យើងគាត់តែចុចសកតលើវាមកឲ្យអូមកឲ្យចូលនៅក្នុងប្លុកខាងក្រោមមើលតាមដៃខ្ញុំឲ្យចូលពាក្យហ្នឹងមកវាមានពាក្យ create shortcut ចង់បានចឹងមកអូចូលចឹងមកគឺវាបានហើយយើងទៅក្លែកមើលមកគឺវាមានត្រង់ទ្រាយយ៉ាងនេះបាទគឺវាមាន account ផ្សេងៗគ្នា2បាទមិត្តគឺមានតែប៉ុណ្ណឹងមិត្តភក្តិអ្នកគ្នាគឺអាចអនុវត្តតាមបាទសូមអរគុណច្រើនមកការទស្សនា